រដ្ឋសភាជិជនជាទីគោរពអបអនិយោរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានបញ្ជាក់ថាកិច្ចប្រជុំកំពូលអាស៊ាននិងអឺរ៉ុបលើកទី13ជាឱកាសសម្រាប់ឲ្យកម្ពុជាលើកជាវេទិកាបកស្រាយបញ្ហាប្រឈមក្នុងតំបន់និងពិភពលោកសម្រាប់បញ្ហាប្រឈមនៅក្នុងតំបន់និងសកលលោកដែលលោកអបអនិយោរដ្ឋមន្ត្រីចង់សម្ដៅនោះរមៀនសុខភាពសាធារណៈការប្រែប្រួលអាកាសធាតុកម្ាយតទ្រង់អង្គការពាណិជ្ជកម្មពិភពលោកបញ្ហាការងាររបស់យុវជន chính nâng agenda chỉ đạo ឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រធានបតីកអន្តរជាតិនៃកម្ពុជាបានបញ្ជាក់ថាការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ាន-អឺរ៉ុបលើកទី13គឺជាឱកាសពិសេសសម្រាប់កម្ពុជាដើម្បីលើកកំពស់កិច្ចប្រជុំកំពូលនេះឲ្យក្លាយទៅជាវេទិកាមួយសម្រាប់ថ្នាក់ដឹកនាំ ASEAN ដោះស្រាយបញ្ហាប្រឈមនៅក្នុងតំបន់និងសកលលោកសម្រាប់បញ្ហាប្រឈមនៅក្នុងតំបន់និងសកលលោកដែលឧបនាយករដ្ឋមន្ត្រីចង់សម្ដៅនោះគឺមានសុខភាពសាធារណៈការប្រែប្រួលអាកាស ទៀតក umn ាយតម្រុងអង្គការពាណិជ្ជកម្មពិភពលោកហៅកាត់ថា WTO បញ្ហាកាងាររបស់យុវជននិង gender ជាដាំការបញ្ជាក់បែបនេះរបស់ប៉ានិយោរដ្ឋមន្ត្រីប្រាក់សុខុនបានធ្វើឡើងនៅក្នុងការផ្សព្វផ្សាយសិភពសិក្សាស្រាវជ្រាវគ្រប់គ្រងកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបលើកទី13ដែលមានចំណងជើងថាកិច្ចប្រជុំអាស៊ីអឺរ៉ុបលើកទី13កិច្ចសហប្រតិបត្តិការពហុភិក្ខានិយមដើម្បីអនាគតដែលមានភាពធន់មានចីរភាពនិងប្អាយទៅលើច្បាប់សម្រាប់ ASEM ហៅកាត់ថា ASEAN នៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021ប្រមុខកាទូតកម្ពុជាបានបញ្ជាក់យ៉ាងដូចនេះថាការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូល ASEAN ASEM 13នៅក្នុងកំឡុងពេលនៃជំនឿរៀបតបនេះគឺជាឱកាសពិសេសសម្រាប់កម្ពុជាដើម្បីលើកកម្ពស់កិច្ចប្រជុំកំពូលនេះឲ្យខ្ល้ายទៅជាវេទិកាមួយសម្រាប់ថ្នាក់ដឹកនាំ ASEM ទាំងអស់ដោះស្រាយបញ្ហាប្រឈមនៅក្នុងតំបន់និងសកលលោកជាអាចសុខភាពសាធារណៈការប្រែប្រួលអាកាសធាតុកំណែតํម្រង់អង្គការពាណិជ្ជកម្មពិភពលោក WTO បញ្ហាកាងាររបស់យុវជននិង Gender ជាដើមនៅក្នុងចំណោមបញ្ហាប្រឈមជាច្រើនទៀតបើតាមប្រមុខ តូតកម្ពុជាបានដឹងថាក្នុងរយៈពេល25ឆ្នាំកន្លងមកនេះកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបបានធ្វើឲ្យមានការផ្លាស់ប្ដូរជាលក្ខណៈស្ថាប័នដ៏គួរឲ្យកត់សម្គាល់និងបានចូលរួមដោះស្រាយបញ្ហាផ្សែងស្មាចនេះនេះនៅក្នុងតំបន់និងសកលដែលទីមទាឲ្យមានកិច្ចសហប្រតិបត្តិការជិតស្និតរវាងបណ្ដាប្រទេសនៃទ្វីបទាំងពីរទូម្បីជាយ៉ាងណាក៏ដោយ ASEM មិនធ្លាប់ជួបប្រទេសនៅក្នុងការដោះស្រាយវិបត្តិសង្គមសេដ្ឋកិច្ចនិងសុខភាពដ៏ធ្ងន់ធ្ងរមិនធ្លាប់មាននៅក្នុងកម្រិត ពិភពលោកដូចពេលបច្ចុប្បន្ននោះទេឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនបានបន្តថាជំងឺរាតត្បាតសកលកូវីដ -19 បង្ខាញឲ្យឃើញថាប្រធានបទនៃកិច្ចប្រជុំកម្ពុជា ASEAN 13គឺជាការពង្រឹងពហុភាគីនិយមសម្រាប់កំណើនរួមគឺពិតជាមានសារៈសំខាន់ជាងពេលណានាទាំងអស់ផលប៉ះពាល់នៃជំងឺកូវីដ -19 បានជ្រាបចូលគ្រប់ផ្នែកទាំងអស់នៃសង្គមរបស់យើងហើយការស្ដារឡើងវិញពីជំងឺនេះគឺជាដំណើរទៅវិញឆ្ងាយនិងលម្អយ៉ាងព្រឹកប្រកាសឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនបាន បញ្ជាក់បន្ថែមថាការសង្កត់ធ្ងន់ទៅលើការតពជាប់រវាងទ្វីបអាស៊ីនិងអឺរ៉ុបតែងតែជាវិស័យអន្តរជាតិមួយរបស់អេសមដូច្នេះនេះគឺជាពេលវេលាដែលយើងត្រូវប្រែក្លាយការបដិញ្ញាចិត្តទាំងនេះទៅជាសកម្មភាពជាក់ស្ដែងជាចង្វាក់រវាងទ្វីបទាំងពីរចាំបាច់ត្រូវបដោតទៅលើអភិក្រមរួមមួយដើម្បីឲ្យមានការតពជាប់អាស៊ីអឺរ៉ុបខ្លាយទៅជាស្ពានតពជាប់ទ្វីបទាំងពីររបស់យើងលើកក្របវិស័យទាំងអស់ តាមវិធីនេះឧបត្ថម្ភដោយបរិយ Golden Park បរិយ Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ